បាទសួស្តីបងប្អូនទាំងអស់គ្នាដែលមានបំណងចង់សិក្សាភាសាអង់គ្លេសអញ្ចឹងឯនេះយើងចូលដល់មេរៀនទី10 lesson 10បាទមេរៀនទី10នេះខ្ញុំនឹងបង្រៀនបងប្អូនអំពីការប្រើប្រាស់ no matter ចា៎នេះយើងអានថា matter ហើយក្នុងភាសាកាំងអក្សរ T ហ្នឹងគេច្រើនតែដូរវាទៅជាអក្សរ រទៅជាសលេងរអញ្ចឹងយើងអានថា no matter no matter ណាចឹង no matter ហ្នឹងមានន័យថាម៉េចចឹងពាក្យថា matter នេះតាមពិតទៅយើងបកពាក្យវាយើងអាចបកថាជាករណីជារឿងរ៉ាវឬជាសារធាតុអីចឹងទៅបើជាកិរិយាសព្ទ matter នេះមានន័យថាសំខាន់បាទមានន័យថាសំខាន់អញ្ចឹងពាក្យ no matter ហ្នឹងមានន័យថាម៉េចកាលណាយើងភ្ជាប់វាទៅអាពីរនឹងបញ្ចូលគ្នានេះអា no ដែលយើងបកប្រែថាអត់មាននេះណាចឹងវាថា used to say that ត្រូវបានគេប្រើប្រាស់ something is always true in any situation regardless of what happens ឃើញទេចឹង always true នេះមានថាពិតណាពិតប្រាកដ always នេះគឺជានិច្ចកាលបាទ situation នេះយើងបកថាបញ្ហាតាមពិតទៅពាក្យ situation នេះក៏អាចស្មើនឹងពាក្យថា matter នឹងដែរណា situation នេះយើងបកថាបញ្ហាស្ថានភាពអីចឹងទៅ regardless of នេះ regardless of នេះតាមពិតយើងបកថាដោយមិនគិតដោយមិនខ្វល់អីចឹងមក what happens បាទ happen នេះមានន័យថាកើតឡើងឃើញទេកើតឡើងចឹងយើងសរុបសេចក្តីមក used to say that something is always true in any situation regardless of what happens ចឹងពាក្យថា no matter នៅពេលនេះត្រូវបានគេប្រើប្រាស់ថាគឺរឿងរ៉ាវអ្វីមួយដែលជានិច្ចកាលហ្នឹងគឺវាកើតឡើងពិតណាទោះបីជាក្នុងស្ថានភាពបែបណាក៏ដោយមិនខ្វល់ថាមានរឿងអីកើតឡើងទេចឹងទោះបីជាមានរឿងអីកើតឡើងក៏ដោយគឺស្ថានភាពវាមិនមានការប្រែប្រួលទេបាទហ្នឹងគឺការប្រើប្រាស់ no matter ហ្នឹងគឺគេសំដៅយន្តន័យអញ្ចឹង example ឧទាហរណ៍ it doesn't break no matter how careless you are break នេះមានន័យថាបែកបាក់ឃើញទេ careless នេះមានថាដែលធ្វេសប្រហែស careless ដែលធ្វេសប្រហែស break ណាបែកបាក់ចឹងថា it doesn't break វានឹងមិនបែកមិនបាក់អីទេ no matter how careless you are clear ទាំងមូលហ្នឹងគេបកថាទោះបីជាអ្នកធ្វេសប្រហែសយ៉ាងណាក៏ដោយណាវានឹងមិនបែកទេយើងឧទាហរណ៍ថាយើងកាន់កែវអញ្ចឹងណាគេគិតថាទោះបីជាអ្នកឯងធ្វើធ្លាក់ក៏កែវនឹងអត់បែកដែរអញ្ចឹងមានថាហ្នឹងហើយគេហៅថា always true ឃើញទេ always true ឃើញទេអញ្ចឹងមានថាទោះបីមានរឿងអីកើតឡើងក៏ដោយគឺវាអត់ផ្លាស់ប្ដូរទេបាទវាតែងតែកើតឡើងពិតហ៎ it doesn't break no matter how careless you are ខ្ញុំបកត្រឡប់ទៅវិញក៏បានដែរណាទោះបីជាអ្នកមានការធ្វេសប្រហែសយ៉ាងណាក៏ដោយណាវានឹងមិនបែកបាក់ទេឬក៏យើងអាចបកថាវានឹងមិនខូចខាតទេណា break នៅពេលនេះយើងបកថាខូចខាតក៏បានដែរអូខេបាទ next one no matter what I do she won't forgive me បាទចឹងមានថា what I do វាថាអ្វីដែលខ្ញុំធ្វើ won't forgive នឹងមិនអត់ឱនខ្មែរយើងបកថាអត់ឱនឬក៏អធ្យាស្រ័យឬក៏លើកទោសឲ្យចឹងទៅណាពាក្យថា forgive នេះណា forgive ចឹង no matter what I do she won't forgive me ញ៉េទោះបីជាខ្ញុំធ្វើយ៉ាងណាក៏ដោយណាខ្ញុំបកប្រែចឹងណា no matter what I do ទោះបីជាខ្ញុំធ្វើយ៉ាងណាក៏ដោយនាងនឹងមិនលើកទោសឲ្យខ្ញុំទេឬនាងនឹងមិនអធ្យាស្រ័យឲ្យខ្ញុំទេណាបងប្អូនហេ forgive ឥឡូវយើងមិនដឹងថាអធ្យាស្រ័យលើកទោសឲ្យអីនឹងអត់ទោសឲ្យនឹងអង់គ្លេសគេថាម៉េចគឺ forgive ខ្ញុំអានឲ្យស្ដាប់ភាសាទៀត no matter what I do she won't forgive me ទោះបីជាខ្ញុំធ្វើអ្វីក៏ដោយទោះបីជាខ្ញុំធ្វើយ៉ាងណាក៏ដោយ she won't forgive me នាងនឹងមិនអធ្យាស្រ័យឲ្យខ្ញុំឡើយអូខេ
nè chẳng no matter nó cái hào cái pra chẳng nó don't answer the phone no matter who's calling nhé cái ban pra thà công lơ tu được sập answer nó dừng bỏ pra thà chơi answer the phone mới thà lơ tu được sập tu được sập nè biểu hiện năng don't answer the phone no matter who's calling whoนี่ไม่ท่านันนามันเนี่ยตัวใบเจียนนันนาตีเมาก็ได้เนี่ยตัวใบเจียนนันนาตูระซับเมาก็ได้ก้มเลิกตูระซับอ้อยซอมาจะยมหน่อยสนามภาษาเตี้ย don't answer the phone no matter who's calling ก้มเลิกตูระซับอ้อยซอตัวใบเจียมเมียนนันนาตูระซับเมาก็ได้เนี่ยมาพอนะแต่ไหนเป็นจังนะ và next one no matter where he heads to head នេះយើងបកថាក្បាលឬក៏ជាកិរិយាសព្ទមានថាធ្វើដំណើរទៅកាន់ទិសណាមួយណា head នេះ heads យើងបកប្រែថាក្បាលយើងនឹងឬក៏យើងជាកិរិយាសព្ទគេបកប្រែថាធ្វើដំណើរទៅកាន់ទិសណាមួយ we will find him find នេះមានន័យថារកតតែឃើញណារកឲ្យឃើញwill នេះជាគេហៅថាជាកិរិយាសព្ទមួយដែលមានន័យថានឹងជាកិរិយាសព្ទជំនួយបាទអញ្ចឹង no matter where he heads to we will find him ទោះបីជាគាត់ធ្វើដំណើរទៅកាន់ទីណាក៏ដោយ where ទីណាក៏ដោយទោះបីជាគាត់ធ្វើដំណើរទៅកាន់ទីណាក៏ដោយពួកយើងនឹងរកគាត់ទាល់តែឃើញណាអត្ថន័យហ្នឹងគេបកអញ្ចឹងបងប្អូន Okay the last one this weekend ចុងសប្តាហ៍នេះ weekend នេះចុងសប្តាហ៍បងប្អូនគឺថ្ងៃសៅរ៍និងថ្ងៃអាទិត្យណា this weekend I will go golfing no matter what the weather អញ្ចឹង weather នេះគេបកថាអាកាសធាតុឃើញទេ go golfing ពាក្យថា golf នេះខ្មែរយើងបកប្រែមកថាលេងកូនគោលអញ្ចឹង go golfing នេះមានន័យថាទៅលេងវាយកូនគោលអូខេអញ្ចឹង this weekend I will go golfing no matter what the weather មានន័យថាចុងសប្តាហ៍នេះខ្ញុំនឹងទៅលេងវាយកូនគោលទោះបីជាអាកាសធាតុបែបណាក៏ដោយមិនខ្វល់ថាភ្លៀងមិនខ្វល់ថាត្រជាក់ក្តៅអីទេមានថាគាត់ត្រូវទៅលេងកូនគោលនៅចុងសប្តាហ៍នេះនឹងគឺជាឆន្ទៈរបស់គាត់បាទអញ្ចឹងគឺមេរៀន no matter នេះគឺប៉ុណ្ណឹងអញ្ចឹងបងប្អូនមានចាប់អារម្មណ៍ទេថាក្រោយពី no matter នេះតើគេប្រើអីគេអញ្ចឹងគឺគេប្រើនេះគេហៅពពួកប្រភេទកាលណាពិធីគេប្រើថា how អញ្ចឹង no matter how មានថាបែបណាមួយយ៉ាងណាមួយឃើញទេ what កាលណាយើងចង់និយាយពីអ្វីអញ្ចឹង no matter what គេប្រើពាក្យ what នេះឃើញទេបងប្អូនកាលណាគេចង់និយាយពីនរណាម្នាក់គេប្រើពាក្យ no matter who នេះដាក់នៅក្រោយ no matter ហ្នឹងបងប្អូនឃើញទេអញ្ចឹងកាលណាគេចង់និយាយពីទីកន្លែងគឺគេប្រើពាក្យ where no matter where នេះគឺចង់បង្ហាញអំពីទីកន្លែងបាទអញ្ចឹងខ្ញុំថាបងប្អូនយល់ដល់នេះអី no matter what គឺគេចង់និយាយថាអាកាសធាតុហ្នឹងយ៉ាងណាក៏ដោយឃើញទេបាទអញ្ចឹងខ្ញុំអានសរុបឲ្យបងប្អូនស្ដាប់មួយសារទៀតបាទពាក្យថា no matter នេះ used to say that something is always true in any situation regardless of what happens okay example it doesn't break no matter how careless you are okay no matter what I do she won't forgive me okay don't answer the phone no matter who's calling no matter where he heads to we will find him this weekend I will go golfing no matter what the weather បាទសង្ឃឹមថាបងប្អូនអាចយល់បានអំពីរបៀបនៃការប្រើប្រាស់ no matter នេះបាទហើយបើមិនយល់ឬក៏ចង់សួរបញ្ជាក់បងប្អូនអាច comment នៅក្នុងវីដេអូនេះបានណាទោះបីជានៅក្នុង page learning center ក្តីនៅក្នុង YouTube របស់ខ្ញុំ Chantha Khem នេះក្តីណាបងប្អូនអាច comment សួរបានបាទមេរៀននេះសូមប៉ុណ្ណឹងចោះចាំជួបគ្នាមេរៀនបន្តទៀតបាទអរគុណ